សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងលើកយកនៅរឿងរ៉ាវមួយដែលអ្នកទាំងអស់គ្នាមិនធ្លាប់បានដឹងពីមុននោះគឺវីដេអូមួយក្នុងចំណាស់ជាងគេបំផុតក្នុង YouTube ដែលមានអាយុចុចចុចចុចវីដេអូដំបូងរបស់ YouTube ដែលមានឈ្មោះថា Me and the Zone ត្រូវបានបង្ហោះដោយលោក Karim នៅថ្ងៃទី23ខែមេសាឆ្នាំ2005ហើយក៏ជាវីដេអូចំណាស់ជាងគេបំផុតក្នុង YouTube ផងដែរដែលមានអ្នកទស្សនារហូតទៅដល់57លានអ្នកជាងនិងមានអ្នក Subscribe ចំនួន 386K ហើយរយៈពេលនៃវីដេអូនោះមានត្រឹមតែ19វិនាទីតែប៉ុណ្ណោះ Channel នោះមានឈ្មោះថា Javid ហើយបានអាប់ឡូតនៅវីដេអូ Me and Dasu នេះតែមួយវីដេអូតែប៉ុណ្ណោះលោកខារឹមកើតនៅប្រទេសអាល្លឺម៉ង់ខាងកើតក្នុងឆ្នាំ1979ឪពុកជាជនជាតិបង់ក្លាដេសនិងម្ដាយជាជនជាតិអាល្លឺម៉ង់គាត់បានបញ្ចប់ការសិក្សានៅវិទ្យាល័យកណ្ដាលសែនភូលហើយក្រោយមកគាត់បានចូលរៀននៅសាកលវិទ្យាល័យអេលីណូសនិងនៅសាកលវិទ្យាល័យអូបាណាឆេមភីងនាយកស្ថានវិទ្យាសាស្ត្រកុំព្យូទ័រគាត់បានចាក់ចេញពីសាលាមុនពេលបញ្ចប់ការសិក្សាដើម្បីคลายខ្លួនជាបុគ្គលិកដំបូងនៅ PayPal ប៉ុន្តែគាត់បានបន្តមុខវិជ្ជារបស់គាត់ហើយគាត់បានទទួលបរិញ្ញាបត្រផ្នែកវិទ្យាសាស្ត្រកុំព្យូទ័រក្រោយមកគាត់បានទទួលសញ្ញាបត្រអនុបណ្ឌិតផ្នែកវិទ្យាសាស្ត្រកុំព្យូទ័រពីសាកលវិទ្យាល័យ Stanford ហើយនេះគឺជារូបភាពរបស់លោកខារីមផងដែរដែលជាស្ថាបនិកនៃ YouTube ហើយក៏ជាអ្នកបង្ហោះនៅវីដេអូ YouTube ដំបូងគេបំផុតហើយលោកនៅឆ្នាំ1998លោកចាវីតបានធ្វើកម្មសិក្សានៅក្រុមហ៊ុន Silicon Graphics Inc.ដែលគាត់បានធ្វើការលើការគ្រប់គ្រងទិន្នន័យ 3D Voxel សម្រាប់សំណុំឯកសារធំធំសម្រាប់ការថតសំឡេងរួមទាំងទិន្នន័យសម្រាប់គម្រោងមនុស្សដែលមើលឃើញនៅពេលធ្វើការនៅ PayPal គាត់បានជួបជាមួយ Chad Holley និង Steve Chen 3 ឆ្នាំក្រោយការបង្កើត website ចែកចម្លែកវីដេអូ YouTube នៅឆ្នាំ2005ហើយវីដេអូដំបូងរបស់ YouTube ដែលមានឈ្មោះថា Me and the Zoo ត្រូវបានបង្ហោះដោយលោក Karim នៅថ្ងៃទី23ខែមេសាឆ្នាំ2005ហើយនេះគឺជាវីដេអូរបស់លោក Karim ដែលជាវីដេអូដំបូងគេបំផុតដែលបង្ហោះនៅក្នុង YouTubeគឺការទំទស្សនាសួនសត្វមួយកន្លែងបន្ទាប់ពីបានបង្កើតសហស្ថាបនិកនិងបង្កើតគំនិតនិង website YouTube ជាមួយ
ឆែតហូលីនិងស្ទីវចិនលូខារឹមបានចុះឈ្មោះជានិស្សិតបញ្ចប់ការសិក្សាផ្នែកវិទ្យាសាស្ត្រកុំព្យូទ័រនៅសាកលវិទ្យាល័យ Stanford ខណៈពេលដែលដើរតួនាទីសិក្សារបស់ YouTube នៅពេលដែលគេហទំព័រ YouTube គេស្គាល់នៅខែកុម្ភៈឆ្នាំ2005លោកខារឹមបានយល់ព្រមធ្វើជាបុគ្គលិកហើយក្រន់តែជាសិក្សាក្រៅផ្លូវការព្រោះលោកកំពុងផ្ដោតលើការសិក្សារបស់គាត់ជាលទ្ធផលគាត់ទទួលបានភាគហ៊ុនតិចតួចនៅក្នុងក្រុមហ៊ុនធៀបនឹងហូលីនិងចិនដោយសារតែតួនាទីតួចរបស់គាត់នៅក្នុងក្រុមហ៊ុនខារឹមមិនត្រូវបានគេស្គាល់ជាសាធារណៈជាស្ថាបនិកទី3រហូតដល់ YouTubeត្រូវបានទិញទៅដោយក្រុមហ៊ុនយៈ Google ក្នុងឆ្នាំ2006ថ្មីបើភាគហ៊ុនរបស់គាត់ទៀតនៅក្នុងក្រុមហ៊ុនក៏ដោយក៏ការទិញនៅតែធំដដែលតែគាត់ទទួលបានភាគហ៊ុនចំនួនត្រឹមតែ 137,443 ដែលមានតម្លៃប្រហែលជា64លានដុល្លារដោយផ្អែកលើតម្លៃភាគហ៊ុនរបស់ក្រុមហ៊ុន Google នៅពេលនោះហើយនេះគឺជាស្ថាបនិកអ្នកបង្កើត YouTube ទី3ជាមួយនឹង Chen Holly និង Steven គឺគាត់ឈ្មោះ Karim ដែលអ្នកបង្ហោះវីដេអូមុនដំបូងចូលទៅក្នុង YouTube គឺនៅថ្ងៃទី23ខែមេសាឆ្នាំ2005ហើយសូមអរគុណក្នុងការតាមដាននៅវីដេអូនេះសូមជួយចុច Subscribe និងកណ្ដឹងសម្រាប់